រដ្ឋាភិបាលសម្រេចដកហូតកំពង់ផែក្រមហ៊ុនស៊ូជីងនៅសង្កាត់ចុងឃ្នៀឲ្យទៅរដ្ឋបាលខេត្តសៀមរាបនិងក្រសានអង្គការជាអ្នកគ្រប់គ្រងវិញ អភិបាលខេត្តសៀមរាបបានចោទពីបទស្ថានភាពទីតាំងកំពង់ផែក្រមហ៊ុនស៊ូជីងបន្ទាប់ពីត្រូវបានរដ្ឋាភិបាលដកហូតហើយប្រកល់ឲ្យរដ្ឋបាលខេត្តសៀមរាបនិងគ្រឹះស្ថានអង្គរជាអ្នកគ្រប់គ្រងវិញនៅព្រឹកថ្ងៃទី27ខែសីហាអភិបាលខេត្តសៀមរាបលោកទៀសីហាបានដឹកនាំក្រុមការងារចម្រុះនិងសមាគមកាណូតត្រដងជីវភាពកំពង់ផែស៊ូជីងចោទពីបទស្ថានភាពទីតាំងកំពង់ផែក្រមហ៊ុនស៊ូជីងដែលស្ថិតនៅក្នុងសង្កាត់ចុងឃ្នៀក្រុងសៀមរាបដើម្បីគ្រប់គ្រងບັນដាអាសានបន្ទាប់ពីរដ្ឋាភិបាលសម្ដេចដកហូតហើយប្រកល់ឲ្យរដ្ឋបាលខេត្តសៀមរាប និងក្រសិដ្ឋានអង្គការជាអ្នកគ្រប់គ្រងវិញនោះក្រមការងារចម្រុះបានសម្រេចដកហូតទីតាំងទាំងមូលដោយបានធ្វើការបិទនិងហុំព័ទ្ធទីតាំងអគាររបស់ក្រុមហ៊ុនចំនួន2អគារគឺទីតាំងការិយាល័យបំរើការងាររបស់ក្រុមហ៊ុននិងទីតាំងរោងយានដ្ឋានជួសជុលគ្រឿងចាក់របស់ក្រុមហ៊ុនព្រមទាំងមិនអនុញ្ញាតឲ្យមានការចិញ្ចល់ក្នុងបរិវេណទីតាំងដែលត្រូវបានហុំព័ទ្ធពិសេសសន្តិសុខប្រចាំការរបស់ក្រុមហ៊ុនចំនួន6អ្នកដែលនៅយាមទីតាំងវិនិយោគនេះក្រមការងារចម្រុះបានណែនាំឲ្យធ្វើការចាក់ច្រាំងពីទីតាំងវិនិយោគចាប់ពីថ្ងៃចុះអនុវត្តនេះត រដ្ឋនឹងគ្រប់គ្រងជាបណ្ដាអាសានដោយរដ្ឋបាលខេត្តក្នុងក្រិស្តស្ថានអង្គរលោកទាសីហាបានណែនាំដល់កម្លាំងគណៈមិជិកាអឯកភាពរដ្ឋបាលខេត្តរដ្ឋបាលក្រុងសៀមរាបនិងក្រុមកាងារប្រចាំការនៃទីតាំងកំពង់ផែដែលបានដកហូតនេះត្រូវរៀបចំសន្តិសុខសវត្ថិភាពសម្រាប់ធ្នាប់របៀបរៀបរយទូទៅនិងដោះស្រាយបញ្ហានីតិតាមបីសម្រួលដល់ដំណើរការជាប្រក្រតីជួនប្រជាពលរដ្ឋដែលកំពុងប្រកបរបរនៅក្នុងទីតាំងនិងសមាគមកណនដឹកភ្នៀវឲ្យដំណើរការជាធម្មតារដ្ឋដ៏មានការសម្រេចជាថ្មីពីគណៈកម្មការអន្តរក្រសួងក្រ គណៈកម្មាធិការចម្រុះត្រូវធ្វើការស្រង់នៅសារពើភ័ណ្ឌទ្រព្យសម្បត្តិរបស់ក្រុមហ៊ុនរ ूम មានអគីនិងគ្រឹះចាក់ចាស់ចាស់មួយចំនួនដើម្បីធ្វើការដកហូតនិងគ្រប់គ្រងជាបណ្ដោះអាសន្នព្រមទាំងបានចម្រេចឲ្យអង្គភាពមន្ត្រីជំនាញធ្វើការពិនិត្យនិងរៀបចំបណ្ដាញឯកសារនីប្រព័ន្ធទឹកស្អាតឡើងវិញដើម្បីភ្ជាប់ជូនប្រជាពលរដ្ឋដែលកំពុងរស់នៅនិងប្រកបមុខរបរទាំងនៅក្នុងទីតាំងនិងនៅជុំវិញទីតាំងវិនិយោគរបស់ក្រុមហ៊ុនស៊ូជីងបានប្រព្រឹត្តជាធម្មតាសមរំលឹកថាសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី29ខែកក្កដាកន្លង ទៅបានលុបចោលនៅគម្រោងអភិវឌ្ឍកំពង់ផែទេសចរចុងគ្នារបស់ក្រុមហ៊ុនស៊ូជីងនិងដកហូតទីតាំងវិន័យទាំងស្រុងរបស់ក្រុមហ៊ុនមួយនេះប្រកល់ឲ្យរដ្ឋាភិបាលខេត្តសៀមរាបនិងគ្រឹះស្ថានអង្គការជាអ្នកគ្រប់គ្រងបណ្ដោះអាសន្នវិញឲ្យរាល់តរប់សម្បត្តិនិងហេដ្ឋារចនាសម្ព័ន្ធនានានៅទីតាំងវិន័យត្រូវបានចាត់តុកជាសម្បត្តិរដ្ឋពីនឹងខ្ញុំស្រីនៃ The Phnom News